តាមចិត្តខឹងណា អឺហើយមើលម៉ែវាខ្មោចងាប់នៅធាក់ទៀតអោអូនមើលពូនពូពូងាប់នៅធាក់ពូទៀតមកជួយលើខ្មោចទៀតអូនអឺតបតោះតពូចាក់ភ្លេងអឺស៊ីដល់ឯងមិនដែលជួបទេឯងចុះខ្មោចស្អីអាចឹង ពូប្តីខ្ញុំងាប់តែហីអាក្តាប់ហើយលើមកប្តីងាប់នៅអេអេអា ចុះគ្រាន់ពេទ្យថាងាប់ហើយបើលើកមករឿងឆ្កើដែរហ្នឹងមិញគេលោសរសៃទាយមីងខ្មោចប្តីមីងអីដឹងតែលងសាហាវហ្មងនេះឆ្មាតងក្លងផលលេងងើបនិយាយប៉ុណ្ណឹងហើយអឺចុះបើខ្មោចអញ្ចឹងគួរចាក់ភ្លេងអីបដៀ ចាក់ស្មូតធម្មតាពូខេឡូបានបច្ច័យខ្លះជួលមែនចុះតែជើបយូ